ជារៀងរាល់ពីរសប្តាហ៍ម្ដងក្រសួងពាណិជ្ជកម្មតែងតែចេញសេចក្តីជូនដំណឹងស្ដីពីការកំណត់ថ្លៃប្រេងឥន្ធនៈត្រូវលក់រាយតាមស្ថានីយ៍នីមួយៗ សម្រាប់ពាក់កណ្ដាលខែនេះចាប់ពីថ្ងៃទី16ដល់ថ្ងៃទី31ខែមីនាឆ្នាំ2021នេះសាំងធម្មតាត្រូវលក់តម្លៃ3350រៀលក្នុងមួយលីត្រមកសុទ្ធលក់ក្នុងតម្លៃ3350រៀលក្នុងមួយលីត្រដោយយោងតាមសេចក្តីប្រកាសខាងលើនេះយើងសង្កេតឃើញថាចាប់តាំងពីរសៀលថ្ងៃទី16ខែមីនាមកនៅតាមបណ្ដាតារាងស្ថានីយ៍ប្រេងឥន្ធនៈនានានៅទូទាំងប្រទេស គឺបានដាក់លក់ក្នុងតម្លៃ3750រៀលក្នុងមួយលីត្រសម្រាប់សាំងធម្មតា3250រៀលក្នុងមួយលីត្រសម្រាប់ប្រេងម៉ាស៊ូត4250រៀលក្នុងមួយលីត្រសម្រាប់សាំងសូពានិង2200រៀលក្នុងមួយលីត្រសម្រាប់ហ្គាសបើតាមការដឹងពីអ្នកគ្រប់គ្រងនៅតាមបណ្ដាស្ថានីយ៍ប្រេងឥន្ធនៈនីមួយៗបានឲ្យដឹងថាស្ថានីយ៍ទូទៅនៅទូទាំងប្រទេសទាំងអស់ ដោយអនុវត្តតាមសេចក្តីជូនដំណឹងរបស់ក្រសួងពាណិជ្ជកម្មដែលបានចុះផ្សាយលើเพจ Facebook ផ្លូវការរបស់ក្រសួងកាលពីថ្ងៃទី16ខែមីនាឆ្នាំ2021ដោយក្រសួងបានប្រកាសថាតម្លៃមធ្យមប្រេងឥន្ធនៈនៅលើទីផ្សារអន្តរជាតិចាប់ពីថ្ងៃទី16ដល់ថ្ងៃទី31ខែមីនាឆ្នាំ2021នឹងត្រូវលក់ក្នុងតម្លៃ3310រៀលក្នុង1លីត្រសម្រាប់សាំងធម្មតា និង3510រៀលក្នុង1លីត្រសម្រាប់ប្រេងប៉ាសុតហើយនៅក្នុងសេចក្តីជូនដំណឹងរបស់ក្រសួងនេះដែរបានឲ្យដឹងថាដើម្បីជួយសម្រួលដល់ជីវភាពរបស់ប្រជាជននិងដោយមានការរួមចំណាយពីក្រុមហ៊ុនចែកចាយប្រេងឥន្ធនៈនៅកម្ពុជាសម្រេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានសម្រេចបញ្ចុះតម្លៃលក់រាយប្រេងឥន្ធនៈនៅកម្ពុជាចំនួន4សេនដុល្លារទៀតក្នុងមួយលីត្រផងដែរ ដូច្នេះថ្លៃលក់រាយប្រេងឥន្ធនៈនៅទូទាំងប្រទេសសម្រាប់អនុវត្តចាប់ពីថ្ងៃទី16ដល់ថ្ងៃទី31ខែមីនាឆ្នាំ2021នឹងលក់ត្រឹម3750រៀលក្នុងមួយលីត្រសម្រាប់សាំងធម្មតា3250រៀលក្នុងមួយលីត្រសម្រាប់ប្រេងម៉ាស៊ូត4250រៀលក្នុងមួយលីត្រសម្រាប់ប្រេងម៉ាស៊ូតនិង2200រៀលក្នុងមួយលីត្រសម្រាប់ហ្គាស សូមជម្រាបផងដែរថាគឺចាប់តាំងពីខែមករាដើមឆ្នាំ2021មកតម្លៃប្រេងឥន្ធនៈលក់រាយនៅកម្ពុជាបានបន្តហក់ឡើងបន្តិចម្ដងជាលំដាប់ដោយសាំងធម្មតាបានកើនឡើងពី3200រៀលរហូតដល់3750រៀលក្នុងមួយលីត្រ